ក៏ដូចជាវត្តមានរបស់ Galaxy Legend មាន Flicker 3ក៏ដូចជា ទី1ដូចគ្នា level 4សម្រាប់មេទាំងពីរបានដែរទេ level 4សម្រាប់ Expert ទាំងពីរបានដែរទេបើកម្នាក់ព្រះឃើញមែនទាំងអស់តែម្ដងមានការខំមកដល់ចូលទៅកាន់ទី5ជាមួយនឹង Levis ចូលទី5បានឬក៏មិនបានយ៉ាងណាជាមួយនឹងការនងអាប់ជាប់ slow មួយទៅលើ D-Span D-Span ចុច space ជាវាយ1ទៅ2ទៅ3ជាមួយនឹង3ដល់នេះជាបានដល់ទីទីកំភ្លេចចងជន់ចាំបានជាមួយនេះទៅតែខាងនោះជាមួយនឹងការធូនបញ្ចេញមកវិញនេះក្នុងដែរស៊ីងចូលដល់ក្នុងស៊ីងបន្តទៅសាត់ភ័យបន្តទៀតវាយជាមួយនឹង Hero យកបានជាមួយនឹងសាដូជាមួយនឹង D-Span រ៉ូម៉ាទៅរ៉ូម៉ាចេញមកវិញយ៉ាងសង្ហាពី Louis លេនបាទបាញ់ចំស្លូបោកចាប់ជើងជាប់បាត់បង់ល្វីបាត់ទៅហើយតែជួយដល់ជួយដល់សាបាត់បង់ជាមួយសានេះគ្នាចាញ់ជាមួយស្ប៉ៃឡងដូចគ្នា អូយមិញសាក៏ចង់រត់តែប៉ុន្តែអត់មាន Purify ដល់ពេលអញ្ចឹងទៅជាប់ជាមួយនឹង Ultimate របស់ CC គ្នាពីគូសែនជាប់ស្លូក្តៅវេទមន្តបោកបណ្ដាច់គូសែនអត់មានអីរត់នោះទេបាទ បាទណោះចឹង Golan រៀងមានសម្ពាធបន្តិចហើយព្រោះដោយសារតែបាញ់មិញអត់មាន Purify ក៏ដូច អែនពើងវាយឲ្យចាប់ Purify ក៏មិនខ្ចីចុចដែរ អូ បាទអូចូលស៊ីងចូលចាក់ទី3 2អែ ចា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  ទេ Purify បណ្ដាច់ឆេះបាទ អត់មានផ្លុំទៀត ក៏មិនចូល Felix មាន Purify តែវាយ D ស្បែតម្ដង D ស្បែ Purify ប្រែន បាទប្រែនប្រយ បាទ clear lane អត់មាន ឡារយពីក្រោយ Orange buff Orange buff អាចនឹងមានការលួចដែរទៅទេកន្លែងនេះ បាទលួចបៃតងមួយបដាបដាសិននេះគ្នាយកបានបៃតងមួយពុះស្តាន់ចូលជាមួយនឹងក្បាច់ដើរទៅជប៉ុនសេងសេងប្រែប្រយឡារយសព្រី អូយកត skill លឿនពីអាដែរមកមកពីលិនអត់ឃើញហ្នឹង បាទ អើយ Louis បានខេវខេវបាទចូលទៅកាប់ម៉ាស្ទូជាប់នៅនឹងប្រលវីចេញមកវិញមិនទាន់នោះទេតែគ្នាក៏យកថតថបានសម្រាប់តែគ្នាមីឡែនឡងអាប់បានតែមិនអាចទាត់ទេគេមាន purify បាទ លួចបៃតងបានមួយវិញគ្នាពីលិនចាំងលើទៅចាំងលើដូចឆែក map ឃើញហើយវីហាក់ដូចជាឆ្លាតខ្លាំងមែនតើអត់មានវត្តមានរបស់កណែនតាមមកឆែក map ទេតែគាត់ដឹងមកថាគេវាយគាត់ហើយគេឲ្យឲ្យឡតហ្នឹងគាត់ដឹងដូចគ្នា3ទៅ1មើលវីរត់រួចក៏មិនរួចខ្ញុំគាត់ថាការរត់គឺអត់ប្រហែលមកគាត់លើកគាត់តាមបាទភ្លាមភ្លាម Felix ចាំងលួចជាមួយនឹង Lord Felix Felix លួច Lord បានទេខាងលើ Six Point រត់ Point រត់ស្មានណាក៏បានដែរបាទតែជាមួយនឹងអ្នកលួច Lord លួច Lord Great Chain អត់បានដូចគ្នាបាទសេងសេងចូលចាក់អត់មែនញ៉ាច់ដាក់ជាមួយនឹងសា Solo kill តែម្ដងជួយនឹងឲ្យបានក្នុងប៉ុកបាយដាក់ទៅបាយទៅរបស់ Felix ដាក់ប្រគិតការលេង លិនលុយច្រើនណាស់នៅក្នុងខែវគ្គមួយនេះបាទ level 14រក e-sport ផងដែរពី Galaxy Legend ហ៎អេអាអឺតើអត់បានទៅអត់បានមកចេះជាមួយលឿនវិញអេដល់ជាមួយស្គីទី1មកទាន់មកជើងបោកវាយយកទៅលើនេះស្បែណាវិញអាយើង fail ខ្លួនឯងទៅចំណេញចេះវិញបាទអីពេលខ្លះមានអារម្មណ៍ថាដៃរបស់យើងធ្វើមិនទៅអញ្ចឹងប៉មជះជាមួយនឹង shield 3 shield ក្នុងពេលមួយដល់ខាងលើមានវិគីស្បាឡងវាយដល់នៅខាងក្រោយស៊ីស៊ីចាប់មកជាមួយនឹង ultimate ចេញមកវិញ freestyle លេ បាយដល់នេះបាយដៃបាយបាយដៃសេងដៃគេបាយដៃបាយដៃជាមួយមួយដល់មួយជាមួយដែរវាយទៀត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 ទៀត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 វគ្គទី3ចេញចំណែកក៏បានទៅលើ Galaxy Legend